ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន iPhone 6s មួយគ្រឿងពុកម៉ែបងប្អូនណាដែលវាមានបញ្ហាជាប់ iCloud ពេលដែលវាជាប់ iCloud ហើយយើងជាប់តោបែបនេះពុកម៉ែបងប្អូនពេលដែលយើងបុកទៅច្បាស់ណាស់ទូរស័ព្ទហ្នឹងគឺប្រើប្រាស់អត់កើតទេណាក៏ប៉ុន្តែឥឡូវយើងមានវិធីធ្វើពុកម៉ែបងប្អូនយើងធ្វើការ bypass ពេលដែលយើងធ្វើការ bypass រួចរាល់ហើយការប្រើប្រាស់របស់យើងគឺបានធម្មតាដូចមុនអញ្ចឹងប្រើប្រាស់ SIM ដាក់ iCloud ចាក់អីវិញគឺបានទាំងអស់ក៏ប៉ុន្តែទូរស័ព្ទហ្នឹងគឺនៅជាប់ iCloud ទេយើងគ្រាន់តែ bypass ឲ្យប្រើប្រាស់បានណាបងប្អូនហើយកម្មវិធីដែលយើងប្រើប្រាស់សម្រាប់ bypass វាហ្នឹងបងប្អូនគឺ Unlock Tool ឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាវីដេអូធ្វើទាំងអស់គ្នានេះបងប្អូនកម្មវិធី Unlock Tool របស់យើងហើយសម្រាប់ទូរស័ព្ទយើងគឺយើងចុចចូល DSU mode មកឥឡូវយើងធ្វើការចុចទូរស័ព្ទយើងចូលក្នុង DSU mode យើងចុចvolume 2ហ្នឹងបងប្អូនចុចជាប់មកចុចឲ្យជាប់ហើយពេលវារលត់1 2 3 4យើងរាប់4វិនាទីយើងលែង volume នេះដោយទុកតែ volume ហ្នឹងចាំតិចណាបងប្អូនវានឹង load ចូលនេះពុកម៉ែបងប្អូនអញ្ចឹងទូរស័ព្ទយើងវានឹង load ចូល DSU mode ដែរពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីយើងចុចចូល DSU mode រួចគឺយើងយកកន្លែងនេះពុកម៉ែបងប្អូននេះយើងគ្រីសយកកន្លែងនេះមកដល់មកគឺយើងយកកន្លែងនេះយើងយកនេះមកហើយយើងធ្វើការរងចាំវាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីវាដើររួចហើយគឺយើងយកកន្លែងនេះណាពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីវាដើរដំណាក់កាលនេះហើយយើងទៅសាក activate វាមកម៉ែបងប្អូនតើទូរស័ព្ទហ្នឹងគឺវាជាប់ iCloud ឬមួយក៏អត់នេះពុកម៉ែបងប្អូនឥឡូវទូរស័ព្ទហ្នឹងជាប់ iCloud ហើយគឺយើង activate អត់ទៅទេឥឡូវយើងចូលទៅធ្វើដូចដំណាក់កាលពីដើមអញ្ចឹងបងប្អូនយើងចុច DSU mode ណាបងប្អូនយើងចុចចូល DSU mode ណាតែនេះចូល download mode ទេអត់យកទេណាយើងចុចចូល DSU mode ឥឡូវយើងចុចបិទឲ្យវាលុតសិនណាចុចពីហ្នឹងពេលវាលុតយើងរាប់4វិនាទី1 2 3 4ប្រឡែង volume power យើងកត់ជាប់នៅ volume home វាជាប់ឥឡូវទូរស័ព្ទយើងវាចូល DSU mode ហើយពុកម៉ែបងប្អូនអញ្ចឹងយើងយកដំណាក់កាលដូចដើមអញ្ចឹងមកបន្តមកយើងធ្វើការរងចាំវាបន្តទៅទៀតហ្នឹងហើយពុកម៉ែបងប្អូនពេលដែលវាដើរដំណាក់កាលហ្នឹងហើយយើងបន្តដំណាក់កាលទៅមុខយើងទៀតហ្នឹងហើយពុកម៉ែបងប្អូនពេលដែលវាដើរហើយគឺយើងយកនេះទៀតមកយើងធ្វើការរងចាំពេលដែលវាដើររួចរាល់ពេលដែលមិញយើងយកនេះ backup passcode នេះបងប្អូនដល់ដំណាក់កាលហ្នឹងយើងយក restore passcode មកវិញ restore backup ណាយើងយក restore យើង backup ទុកហ្នឹងយើង restore ចូលវិញទៅពេលដែលយើង restore ចូលទៅពេលហ្នឹងគឺសម្រាប់គឺវា bypass ទៅ bypass ផ្ដាច់អាកន្លែងមនុយពេលដែលយើងចូលបងប្អូនពេលដែលផ្ដាច់ទៅគឺយើងចូលមិនបាច់ចុចអីទេទៅដល់ចូលទៅប្រើបានហ្មងអញ្ចឹងកន្លែងនេះពេលដែលយើង backup មកយើងដាក់មកវិញវាផ្ដាច់អាឡៃកូដផ្ដាច់ឲ្យ login ចូល iCloud ណាបងប្អូនពេលដែលវារំលងពី login ចូល iCloud រំលងរួចទៅគឺទូរស័ព្ទហ្នឹងប្រើបានហ្មងអត់អីទេណាវាមិនមានបញ្ហាអីទេហើយសម្រាប់ទូរស័ព្ទដែលមានបញ្ហាជាប់ iCloud ហើយជាប់សោដូចនៅក្នុងវីដេអូហ្នឹងបងប្អូនអាចទំនាក់ទំនងធ្វើបានណាតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូហ្នឹងហើយបងប្អូនឥឡូវយើងធ្វើការរងចាំបន្តិចមកឥឡូវយើងទៅធ្វើការ activate វាបងប្អូនយើងទៅធ្វើការ activate នេះបងប្អូននេះ activate yes អញ្ចឹងទូរស័ព្ទហ្នឹងគឺយើងផ្ដាច់ហើយបងប្អូនគឺយើងផ្ដាច់ iCloud មកហើយបានហើយឥឡូវយើងទៅធ្វើការ activate បន្តទៅទៀតយើងចុចយកទៅតាមហ្នឹងមកបងប្អូនយើងទៅមើលតើទូរស័ព្ទហ្នឹងវាជាប់ iCloud បាញ់មិញដល់ពេលយើងដោះហើយគឺដាច់អត់នេះអញ្ចឹងមកដល់កន្លែងហ្នឹងបងប្អូនគឺទូរស័ព្ទហ្នឹងគឺរំលង iCloud បាត់ហើយវាអត់នៅជាប់ iCloud ដូចពីមុនទៀតណាពេលដែលវារំលងអញ្ចឹងគឺលែងមាន iCloud ដែរក៏ប៉ុន្តែទូរស័ព្ទនេះនៅជាប់ដដែលតែយើងអាចប្រើប្រាស់បាន
នេះពុកម៉ែបងអញ្ចឹងការដោះ iCloud របស់យើងគឺបានជោគជ័យ 100% ហើយពុកម៉ែបងនេះកន្លែងនេះគឺសម្រាប់ប្រើប្រាស់ SIM គឺយើងប្រើប្រាស់ SIM ឲ្យបានធម្មតាដូចពីមុនអញ្ចឹងហ្នឹងហើយពុកម៉ែបងសម្រាប់វីដេអូដោះ iCloud នៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា